ថ្ងៃសួស្តីបងប្អូនអរគ្នាថ្ងៃនេះគឺថាខ្ញុំបានមកពីកន្លែងពុករបស់ខ្ញុំហើយខ្ញុំក៏បានឆ្លៀតចូលទិញបុលល្ហុងអ្នកនរគ្នាខ្ញុំបានឆ្លៀតចូលទិញបុលល្ហុងយកមកញ៉ាំអញ្ចឹងណាអ្នកនរគ្នាហើយថ្ងៃនេះដែរគឺថាខ្ញុំបានយកបុលល្ហុងហ្នឹងមកញ៉ាំនៅវាលស្រែជាមួយនឹងប្អូនស្រីរបស់ខ្ញុំអញ្ចឹងណាអ្នកនរគ្នាថ្ងៃនេះគឺថារៀង happy ដែរអ្នកនរគ្នាគឺថាបាននាំប្អូនមកញ៉ាំបុលល្ហុងម្ដងបើខ្ញុំដែរអឺនាំវាញ៉ាំអីទេអ្នកនរគ្នាគឺថាយើងនិយាយទៅគឺមិនដែលនាំអីញ៉ាំបរយអ្នកនរគ្នាតែខ្ញុំបានញ៉ាំជាមួយវាម្ដងតោះកុំឲ្យថាយើងដាច់ចិត្តជាមួយប្អូន ដោយយើងញ៉ាំបដើយើងមើលភ្នំបដើមើលវាលស្រែបដើមើលទឹកបដើហើយស្ដាប់នៅសំឡេងអង្កែបក្អាត់យំអញ្ចឹងណាគ្នាសូអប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 ពេញទឹកណាគ្នាហើយប្អូនរបស់ខ្ញុំគឺថាសប្បាយចិត្តដោយសារតែថ្ងៃនេះបានញ៉ាំបុលហុងជាមួយខ្ញុំសារដងខ្ញុំដែរនាំគាត់ញ៉ាំអីទេមិនមែនថាការីសទេអ្នកគ្នាមិនទេអត់ចូលចិត្តនាំញ៉ាំអីព្រោះខ្ញុំអត់ចូលចិត្តញ៉ាំអីឆ្ងាយអញ្ចឹងណាចូលចិត្តតែញ៉ាំបាយនៅផ្ទះ ដែលញ៉ាំអីទីអ្នកនរគ្នាថាញ៉ាំតបាយអញ្ចឹងតែថ្ងៃនេះគឺថាបាននាំប្អូនមកញ៉ាំអីម្ដងមុខគេនេះដូចក្របជីដំបងវិញខ្ញុំប្រាប់ថាគេសួរថាតាណាបងខ្ញុំថាមានតាណាដើរលេងគេថាមកលើម៉ូតូអត់កាន់តែលឺខ្ញុំថានឹមឡើងម៉ូតូគេថាអកញ្ចក់កត្រៀវអ្នកនរគ្នាថាតែខ្ញុំអត់ចូលចិត្តឲ្យណាគេជិះម៉ូតូមួយខ្ញុំនេះជាពិសេសបងប្អូនខ្ញុំនឹងតែម្ដងសារតែជិះម៉ូតូវាអូបអ្នកនរគ្នាខ្ញុំអត់ចូលចិត្តឲ្យណាគេអូបចង្កេះខ្ញុំទេនិយាយមែនណាពេលវាម្ដងចាប់អូបចង្កេះឯងចង់ភ្ញាក់ម្ដងម្ដងដែរអ្នកនរគ្នាតែថ្ងៃនេះ គឺថាសុំត្រូវគ្នាមួយថ្ងៃណាបងប្អូនមកញ៉ាំអីចឹងណាហើយត្រឹមមកវាចាប់ចង្កេះអ្នកគ្នាសើបចង់ងាប់ហើយក្រោយពីការញ៉ាំដល់យូររបស់ខ្ញុំនិងបងខ្ញុំក៏បានអស់បាត់ទៅហើយអ្នកគ្នាហើយគេថាសែតខ្លាំងដែរណាថាញ៉ាំទឿនឆ្អែតផងអស់បាត់អ្នកគ្នាហើយបន្ទាប់មកខ្ញុំក៏បានអង្គុយចាំបងខ្ញុំមកស្ទុះដែរឲ្យវាអង្គុយហត់អាកានោះណាអ្នកគ្នាហើយខ្ញុំក៏បានទៅជួយញ៉ាំវាដែរឲ្យអស់ប៉ុន្តែសុំទូអ្នកគ្នាឃើញប្លែខ្ញុំចូលអញ្ចឹងណាខ្ញុំអត់ចេះញ៉ាំទេជាពិសេសអាលើកអីគេអាលើកជីសាំងអីហ្នឹងគេតិចបាត់ហើយជីឆ្អាបឯអ្នកគ្នាហ្នឹងគឺតែមិនចេះញ៉ាំទេដឹសអ៊ុសចោលអ៊ុសចោល ជាមួយប្អូនអញ្ចឹងទៅហើយថាមុខប្អូនខ្ញុំវិញនេះថាដូចឆ្ងាញ់ដល់ករដងនេះមិនឆ្ងាញ់ទៀតទេណាអីអូនអេអ្នកគ្នាមើលមើលមានថ្ងៃលិចថ្ងៃអីនេះអើយទេសភាពអែមញាក់អ្នកគ្នានេះក្រោយផ្ទះខ្ញុំហ្នឹងអ្នកគ្នាឆ្ងាយមិនបានប្រហែលទេជិះមកដល់ហើយនេះស្អាតខ្លាំងមែនតើអ្នកគ្នាតែមិនដឹងវាស្រែណាគេទេដឹងតែវាស្រែនឹងស្អាតទៅបានហើយ ហើយបន្ទាប់ពីញ៉ាំរួចអស់ហើយខ្ញុំនិងប្អូនខ្ញុំក៏បានធ្វើដំណើរត្រឡប់មកផ្ទះវិញអ្នកគ្នាគឺថាខ្ជិលនៅយូរនៅអីណាជិះមកផ្ទះវិញឯងបដ ாய் តោះខ្ជិលនៅហ៎និយាយលេងអ្នកគ្នាហើយចង់បញ្ចប់នៅវីដេអូនេះគឺខ្ញុំចង់ពឹងពាក់អ្នកទាំងអស់គ្នាមួយចង់ឲ្យអ្នកទាំងអស់គ្នាជួយចុច Subscribe លើ account YouTube របស់ខ្ញុំមួយអញ្ចឹងណាអ្នកគ្នាស្រាប់តែខ្ញុំបានបង្កើត YouTube ដែរវីដេអូខ្លះនៅក្នុង Facebook អញ្ចឹងខ្ញុំបានយកទៅផុសនៅក្នុង YouTube ដែរអញ្ចឹងណាអ្នកគ្នាអញ្ចឹងចង់ឲ្យអ្នកគ្នាជួយទៅចុច Subscribe អ្នកគ្នាបានណាអ្នកគ្នាពឹងម្ដងមើលអ្នកគ្នា ជួយចុចខ្ញុំម្នាក់មួយអ្នកគ្នាហើយកុំភ្លេចជួយចុច Subscribe ហើយកុំភ្លេចចូលមើលវីដេអូខ្ញុំផងអ្នកគ្នាសារតែវីដេអូខ្លះខ្ញុំក៏បានផុសវាទៅលើ YouTube ដែរអ្នកគ្នាអរគុណអ្នកគ្នាសុខសប្បាយហើយកុំភ្លេចនាំបងប្អូនញ៉ាំអីដូចខ្ញុំផងហើយ21ជួបគ្នាអ្នកគ្នា។